ព្រឹទ្ធសភាបានជួបអ្នកសារព័ត៌មានដោយការជួបនេះគឺនាយកអំពីរឿងប្រព័ន្ធផ្សព្វផ្សាយក្នុងដំណើរការសហភាពប្រជាធិបតេយ្យព្រឹទ្ធសភាជាតិនៃព្រឹទ្ធថ្ងៃទី4ខែធ្នូឆ្នាំ2015នេះបានរៀបចំសិក្ខាសាលាមួយស្ដីអំពីការរួមចំណែករបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងដំណើរការសហភាពប្រជាធិបតេយ្យក្រោមអធិបតីភាពរបស់អាដាមទីបងួនអនុប្រធានទី2នៃព្រឹទ្ធសភាដែលមានការចូលរួមពីប្រព័ន្ធផ្សព្វផ្សាយជាច្រើនអង្គភាព អាដាមមុននេះអ្នកនាំពាក្យព្រឹទ្ធសភាបានមានប្រសាសន៍នៅក្នុងពិធីនោះថាសិក្ខាសាលានេះសំដៅប្រមូលគំនិតបញ្ញាញាណនិងការចែករំលែកចំណេះដឹងព្រមទាំងបទពិសោធន៍ល្អៗក្នុងការប្រើប្រាស់ឆ្លងឆ្លើយនិងការតេកតងគ្នារវាងសមាជិកសភានិងអ្នកសារព័ត៌មានឲ្យកាន់តែមានភាពជិតស្និទ្ធបន្ថែមទៀត តាមរយៈប្រព័ន្ធផ្សព្វផ្សាយបង្កើនការឆ្វេងយល់របស់សមាជិកសភានិងអ្នកចូលរួមអំពីសារៈសំខាន់នៃទូនីតិនិងបញ្ហាប្រឈមរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងការផ្សព្វផ្សាយព័ត៌មានស្ដីអំពីសភានិងការបង្កើនការស្វែងយល់ដល់អ្នកសារព័ត៌មានអំពីសារៈសំខាន់និងទូនីតិរបស់សភាដើម្បីផ្សព្វផ្សាយព័ត៌មានជូនសាធារណជនប្រកបដោយអព្យាក្រឹតត្រឹមត្រូវនិងមានភាពច្បាស់លាស់